តោះចូលមកមើលការ update ថ្មីបងប្អូន update កន្ទុយលេខ1អញ្ចឹងបងប្អូន6.0.1អញ្ចឹងណាឥឡូវយើងចូលមកមើលទាំងអស់គ្នាតើមានអីខ្លះអញ្ចឹងណាហើយឥឡូវនេះមានកីឡាករគេតម្លាក់ឲ្យមីចាប់កាក់បងប្អូនចាប់កាក់កីឡាករ3រូបនេះបងប្អូនចាប់កាក់អញ្ចឹងណាបងប្អូននេះបងប្អូនមានកាក់មាសក៏ចាប់ទៅបើអត់មានក៏អត់ទៅបងប្អូនតែខ្ញុំអត់មានកាក់មាសចាប់ទេតែកីឡាករនេះគួរសមអាចលេងបានអញ្ចឹងបងប្អូនតែកីឡាករលក់កាក់រៀងល្អល្អហើយបងប្អូនតែអាចចាប់បានអញ្ចឹងណានេះចាប់បាននៅស្ថិតិគាត់ការគាត់លេងអញ្ចឹងការអីអញ្ចឹងណាហើយមើលអាខាងនេះវិញបងប្អូននេះជប៉ុនបងប្អូនតម្លាក់ជប៉ុនមកកីឡាករជប៉ុនបងប្អូនណា fan ជប៉ុននេះអាចនេះបានតែខ្ញុំ fan តែស្រីស្រីទេប្រុសប្រុសខ្ញុំអត់សូវ fan ទេជប៉ុនបងប្អូន fan តែស្រីស្រីជប៉ុនទេហើយយឹមថាឥឡូវមានកីឡាករតម្លាក់មកប៉ុណ្ណឹងហើយអានេះកាតនេះបងប្អូនណាមានពណ៌ទុជែកនេះបងប្អូនមានប្រមាណនេះមានកីឡាករណាស្រឡាញ់បងប្អូនចាប់យកទៅតែខ្ញុំអត់មានកាក់ចាប់ទេមានតែ100 100កាក់ជាងខ្ជិលចាប់ណាបងប្អូនតិចពេកព្រោះបងប្អូនមានក៏ចាប់ទៅហើយកីឡាករមានតម្លាក់នៅប៉ុណ្ណឹងអានេះតម្លាក់ពីថ្ងៃមុនទេបងប្អូនតម្លាក់ពីដូចជាថ្ងៃច័ន្ទអាហ្នឹងបងប្អូនហើយយើងចូលទៅមើលមកកន្លែងទៀតបងប្អូនការ update មកកន្លែងទៀតអញ្ចឹងណាកន្ទុយលេខ1មានអីខ្លះកន្ទុយលេខ1ហ្នឹងនេះមានកន្លែងនេះអញ្ចឹងណាបងប្អូនហើយនេះបុកលុយអញ្ចឹងណាបងប្អូនកន្លែងបុកលុយ1ដុល្លារចុច19 promotion គេបាន260 60កាក់អញ្ចឹងណាហើយនឹងនេះមាន promotion គេច្រើននៅ6ថ្ងៃ promotion ហ្នឹងបងប្អូនហើយអានេះកីឡាករពីថ្ងៃ update បងប្អូនណា ដែលគេយើងបុក1ដុល្លារទទួលបាន99សេនណាទទួលបានលីចិត្តមួយហើយនឹងកាក់50អាហ្នឹងណាអាហ្នឹងចាស់ទេតែពីថ្ងៃ update ធំនោះហើយហើយអាហ្នឹងបើបងប្អូនបុកលុយក៏បុកទៅអាហ្នឹងចំណាយតែ99សេនវាស្មើនឹង1រៀលទៅបងប្អូនអអានេះបងកីឡាករ Legend បងប្អូននេះកីឡាករ Legend មានមួយហើយនឹងកាត់ highlight មានដល់តែ3អញ្ចឹងណាបងប្អូនហើយចំណាយតែ200អា2ដុល្លារចុច49ទេបងប្អូនណា2ដុល្លារចុច49នឹងទទួលបានកាក់មាស100ហើយនឹងអ្នកចាំទី Legend 1ហើយនឹងកាត់ highlight 3អញ្ចឹងបងប្អូនមាន Olise អូអីចឹងណាបងប្អូននេះហើយនឹងអ្នកចាំទីនេះគ្រាន់បើដែរបងប្អូនបើសិនជាបងប្អូនអត់មានអ្នកចាំទីទេអាចបុកលុយយកបានណាបងប្អូនអាហ្នឹងនេះ Olise អូអីមានទាំងអស់ហើយមាន3កាត់ highlight ហ្នឹងមាន3បងប្អូនហើយនឹងអ្នកចាំទីម្នាក់ legend អញ្ចឹងណាបងប្អូនល្អគ្រាន់បើបងប្អូនល្មមនឹងចាប់អញ្ចឹងណាបងប្អូនវាធូរថ្លៃដែរបងប្អូនណា2ដុល្លារចុច49ណាបងប្អូនណាវា2ដុល្លារចុច49ទេហើយបងប្អូនអាចមើលស្ថិតិការគាត់លេងបានបងប្អូននេះមានតែប៉ុណ្្នឹងហើយបើបងប្អូនមានលុយក៏បុកលុយចាប់ទៅបុកលុយយកទៅហើយសម្រាប់ខ្ញុំខ្ញុំអត់មានលុយបុកទេបងប្អូនណាខ្ញុំគ្រាន់តែមក review ឲ្យបងប្អូនមើលអញ្ចឹងណាហើយវាចំណាយអស់តែ2ដុល្លារចុច49នឹងទទួលបានកាក់100ហើយនឹងកីឡាករ Legend អ្នកចាំទី1ទេបងប្អូនណាអើបើសិនជាបងប្អូនមានអ្នកចាំទីល្អហើយមិនបាច់ចាំបុកលុយយកទេបងប្អូនបើសិនជាមិនមានបុកលុយយកទៅបងប្អូនមិនខុសទេអឺចេញទៅមើលខាងក្រៅអាមិញមានតែប៉ុណ្្នឹងហើយហើយខាងក្រៅនេះចូលទៅមើលកន្លែងគេតម្លាក់កន្លែងឲ្យយើងលេងយើងមានអីលេងខ្លះបងប្អូនណានេះមានកន្លែងលេងយកបិជើង up តារាង up កីឡាករនេះលេងយកកដោលេងយកកាត់អឺកាឈូកកាត់ខៀវកាត់អីបងប្អូនណាកន្លែងលេងគេណាបងប្អូនមានតែប៉ុណ្្នឹងឯងហើយការ update ហ្នឹងអត់មានអីច្រើនទេបងប្អូនមានតែប៉ុណ្្នឹងឯងហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរបងប្អូន។